สุดสายดอกมองปูนตอกเนื้อส่งฝากกรมการชนะเคเอ็นออนไลน์จะได้นั่งไอ้ใครนั่งได้เขียนเมียนชมุนคำทีขมายบะเยิ้งคือชื่อคำทีมุ้ยคือได้ยมบานทรอบานมองไฮมองปูนตอกเนื้อคือชื่อแอปได้เยิ้งแอปตะซีโดยชื่อแอปกองใบเดียวมองปูนตอกเนื้อนั่งไอ้คือชื่อแอปกองใบเดียววิมีนชมุนทักกรมานั่งมองปูนตอกเนื้อนั่งไอ้ដោយសារតែវាបានអាប់ដេតថ្មីចំពោះបងប្អូនបងប្អូនដែលធ្លាប់លេងជាមួយនឹង app កម៉ាចាស់ពីមុនហ្នឹងគឺដូចជាគេអាប់ដេតថ្មីរហូតដល់នេះបាត់ហើយបងប្អូនបងប្អូនអញ្ចឹងប្រហែលជាចាស់ហ្នឹងយើងដកលុយលេងបានហើយអញ្ចឹងខ្ញុំក៏ឃើញជាមួយនឹងវាអាប់ដេតថ្មីអញ្ចឹងក៏ខ្ញុំបានដំឡើងជាមួយនឹងកម្មវិធីមួយនឹងឡើងវិញអញ្ចឹងបើសិនជាបងប្អូនបងប្អូនចង់ចោះឈ្មោះរកលុយជាមួយនឹងកម្មវិធីហ្នឹងគ្រាន់តែយើងណែនាំដូចជាមិត្តភ័ក្តិហ្នឹងហើយអីវ៉ាន់ហ្នឹងគឺបងប្អូនបងប្អូនទាំងនឹងធ្វើការសន្សំ point ហ្នឹងហើយឬក៏លុយអញ្ចឹងបងប្អូនទាំងនេះដោឬក៏អាចដកតាមរយៈវិញមកចាយបានហ្នឹងហើយព្រោះខ្ញុំធ្លាប់ដកអីជាមួយនឹងកម្មវិធីទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនាំបងប្អូនទាំងនេះចូលទៅកាន់ Play Store បងប្អូនទាំងនេះអាច search នៅក្នុង Play Store បានគឺវាមានឈ្មោះក្រមាហ្នឹងបងប្អូនទាំងនេះ search ទៅគឺឃើញឆ្នោតពណ៌នេះហើយចាំបងប្អូនទាំងគ្នាសូមមើលឲ្យច្បាស់ប្រយ័ត្នច្រឡំព្រោះកម្មវិធីកម៉ាមានច្រើនសូមបីកន្លែងនេះក៏កម៉ាដែរតែកម៉ាស្រីចាស់នេះគេបានអាប់ដេតថ្មីហ្នឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរសម្រាប់បងប្អូនដែលអត់ទាន់បានជួយចុច Subscribe ហ្នឹងហើយឬក៏ជាវនេះក្នុង Channel របស់ខ្ញុំហ្នឹងកុំភ្លេចជួយចុចអ្នកមួយបើខ្សាំងហ្នឹងដើម្បីតាមដាននៅវីដេអូដែលថ្មីថ្មីទៀតដែលខ្ញុំចង់បង្ហាញបងប្អូនទាំងគ្នាហ្នឹងហើយឥឡូវយើងសូមចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងទៅចង់បងប្អូនបងប្អូនតម្រូវឲ្យដាក់ជាមួយនឹងលេខរបស់យើងគឺលេខទូរស័ព្ទរបស់យើងហ្នឹងហើយឥឡូវយើងដាក់លេខទូរស័ព្ទរបស់យើងចឹងទៅហើយបងប្អូនបងប្អូនចុចពាក្យខាងក្រោមឆ្នោតក្រហមហ្នឹងមកហ្នឹងហើយចឹងបងប្អូនបងប្អូនត្រូវរងចាំជាមួយនឹងកូដរបស់គេគឺកូដរបស់គេគឺវាចូលដោយអូតូតែម្ដងហ្នឹងហើយចឹងបងប្អូនបងប្អូននៅចំណុចកន្លែងនេះគឺបងប្អូនបងប្អូនត្រូវដាក់ជាមួយនឹងឈ្មោះរបស់យើងហើយខាងក្រោមគឺជាមួយនឹងកូដអូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នាយល់នេះគឺទី1គឺយើងដាក់ជាមួយនឹងឈ្មោះរបស់យើងហ្នឹងហើយចំពោះទី2គឺយើងដាក់ page របស់យើងហ្នឹងហើយហើយអញ្ចឹងឥឡូវយើងធ្វើការដាក់ជាមួយនឹងឈ្មោះរបស់យើងទៅគឺបងប្អូនទាំងគ្នាអាចដាក់ឈ្មោះបងប្អូនទាំងគ្នាបានគឺខ្ញុំសូមធ្វើការដាក់ឈ្មោះរបស់ខ្ញុំសិនហ្នឹងហើយគឺយើងទៅសែអសរធំទៅហ្នឹងហើយកុំឲ្យគេបាក់មើលចឹងណាទី2គឺយើងដាក់ភេទរបស់យើងគឺយើងភេទប្រុសគឺយើងដាក់ប្រុសទៅស្រីគឺយើងដាក់ស្រីទៅបើសិនខ្ញុំប្រុសចឹងខ្ញុំដាក់ប្រុសស្រាប់ហើយចឹងនេះគឺជាថ្ងៃខែរបស់យើងហ្នឹងហើយគឺថ្ងៃខែរបស់យើងបងប្អូនទាំងគ្នាអាចចូលទៅរើសបានគឺបងប្អូនទាំងគ្នាកើតឆ្នាំអីខែអីបងប្អូនទាំងគ្នាដាក់ទៅសំខាន់ឲ្យវាគ្រប់អាយុចាប់ពី8 10ឡើងទៅបងប្អូនទាំងនេះគុំដាក់អាយុតិចពេកណាយខ្លាចគេអត់ជឿអញ្ចឹងណាដោយសារតែយើងនៅក្មេងពេកយើងលេងអញ្ចឹងក៏បាក់ដែរហ្នឹងហើយឥឡូវយើងធ្វើការចុចតិចបងប្អូនទាំងនេះគឺសូមអធិស្ឋានហងរៀងយូរតិចដោយសារឡៃហ្នឹងយើងចុចតិចអញ្ចឹងឥឡូវយើងមិនបាច់ដាក់ឈ្មោះពិតក៏បានសំខាន់ឲ្យយើងគ្រប់18 10អីទៅយើងដាក់2000ក៏បានដាក់9ជាងក៏បានដែរឥឡូវវាអត់បញ្ហាទេសំខាន់ឲ្យយើងគ្រប់អាយុទៅហ្នឹងហើយយើងដាក់តែ2000គត់ហ្នឹងក៏ឥឡូវហ្នឹងក៏អាយុ20ដែរហ្នឹងហើយអូខេតែយើងមិនមែនអាយុ20ណាបងប្អូនទាំងគ្នាក៏បញ្ជាក់ឥឡូវហ្នឹងឥឡូវយើងដាក់ប៉ុណ្្នឹងទៅហើយយើងរើសថ្ងៃខែទៅហើយនេះក៏មិនមែនជាអាយុពិតរបស់ខ្ញុំដែរខ្ញុំចេះតែដាក់ទេបងប្អូនទាំងគ្នាហើយសម្រាប់កន្លែងនេះវិញគឺបងប្អូនទាំងគ្នាមិនបាច់ព្រឺក៏បានដែរឥឡូវហ្នឹងអត់អីទេឥឡូវខ្ញុំសូមឆែកមើលម្ដងទៀតបងប្អូនទាំងគ្នាហើយកុំឲ្យបងប្អូនទាំងគ្នាមានចម្ងល់ហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើយកខាងលើទៅយកតុកតុកហ្នឹងទៅឬក៏បងប្អូនទាំងគ្នាឆ្លាញ់អីក៏បានដែរហើយខាងក្រោមហ្នឹងគឺបងប្អូនទាំងគ្នាត្រូវតម្រូវដាក់ជាមួយលេខកូដហ្នឹងហើយខាងក្រោមហ្នឹងគឺយើងរើជាមួយលេខកូដរបស់គេដែលមានអញ្ចឹងលេខកូដរបស់ខ្ញុំលើវីដេអូហ្នឹងកុំភ្លេចជួយដាក់ម្នាក់មួយផងបងប្អូនទាំងគ្នាហ្នឹងហើយឥឡូវខ្ញុំសូមធ្វើការដាក់សិនហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុច save មកអូខេឥឡូវហ្នឹងហើយនិយាយទៅនៅពេលដែលយើងចុចចូលមិញដោយសារតែខ្ញុំអត់បានបើកកន្លែងឲ្យវាបើកដំណើរការកម្មវិធីហ្នឹងអញ្ចឹងវារឿង load មិញនៅពេលដែលយើងបើកហើយគឺអត់អីទេហើយអ
ហើយយ៉ាងយើងចុះឈ្មោះជាសមាជិករួចរាល់ហើយចឹងយើងផ្ដល់ជាព័ត៌មានចង់និយាយថាផ្ដល់ជាព័ត៌មានឲ្យគេហ្នឹងហើយចឹងបងប្អូនបងប្អូនចុចពាក្យរួចរាល់ទៅហ្នឹងហើយឥឡូវយើងបានចូលមកក្នុងកម្មវិធីហ្នឹងហើយគឺយើងងាយស្រួលទេនៅពេលបងប្អូនបងប្អូនត្រូវការហៅតាក់ស៊ីមួយហ្នឹងគឺបងប្អូនបងប្អូនអាចហៅបានហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនអាចទៅមើលជាមួយនឹងលេខកូដឬក៏កន្លែងផ្សេងផ្សេងអីវ៉ាន់បងប្អូនបងប្អូនចុចលេខត្រេ3នេះបងប្អូនបងប្អូនហើយចុចលេខត្រេ3មកគឺបងប្អូនបងប្អូននឹងឃើញជាមួយនឹងការណែនាំជាមួយនឹងមិត្តភ័ក្តិបងប្អូនបងប្អូនចុចលើការណែនាំនេះគឺជាលេខកូដរបស់ខ្ញុំនៅលើវីដេអូមួយនឹងស្រាប់តែម្ដងសម្រាប់បងប្អូនបងប្អូនយកទៅណែនាំមិត្តភ័ក្តិបន្តទៀតហ្នឹងហើយដើម្បីធ្វើការរកលុយហ្នឹងហើយដើម្បីទទួលបានប្រាក់រង្វាន់សម្រាប់មិត្តភ័ក្តិបងដែលយើងបានណែនាំពួកគាត់អញ្ចឹងណាមកប្រើជាមួយនឹងអេបមួយនឹងអញ្ចឹងបងប្អូនបងប្អូនគឺវាចំណេញទាំងលុយហើយចំណេញទាំងការជីកតុកតុកដោយសារតែយើងមានអេបមួយនឹងយើងអាចបើកដំណើរការហៅចង់និយាយថាហៅពួកគាត់មកជីកបាននៅពេលយើងមានលុយក្នុងនឹងស្រាប់យើងបង្ហាញតែគាត់ទៅគាត់ scan កូដពីយើងទៅហ្នឹងហើយគឺយើងអាចជីកបានហើយចាំងលេខកូដរបស់ខ្ញុំ KD3238B អូខេនៅលើវីដេអូហ្នឹងសម្រាប់បងប្អូនសមាជិកថ្មីសមាជិកចាស់ហ្នឹងហើយ complete ជួយដាក់ម្នាក់មួយផងដែលអត់តមានជាមួយលេខកូដហើយមួយទៀតបងប្អូនបងប្អូនអាចណែនាំទៅកាន់ Messenger សម្រាប់បងប្អូនបងប្អូនដែលគាត់មានជាមួយនឹងមិត្តភ័ក្តិឬក៏បងប្អូនបងប្អូនមានជាមួយនឹង fan fan ដែលយើងស្គាល់គ្នាអញ្ចឹងបងប្អូនបងប្អូនអាចណែនាំផ្សេងទៅគាត់ទៅឲ្យគាត់ចោះឈ្មោះទៅតាមនេះបើយើងទៅគឺយើងនឹងហើយនឹងទូបានប្រាក់កម្រៃតិចតួចពីការសម្រាប់ជើងសាររបស់យើងហ្នឹងហើយហើយយើងទៅមើលកាន់កាបូបលុយគឺយើងអត់មានទេហើយយើងអាចដកតាមរយៈ account ABA ហ្នឹងហើយយើងនឹងវិញបងប្អូនបងប្អូនគឺមាន2ជម្រើស ABA និងវិញហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូននៅពេលដែលមានលុយហ្នឹងហើយបងប្អូនបងប្អូនអាចដាក់សំណើបញ្ចូលទឹកប្រាក់ហ្នឹងគឺតាមរយៈ ABA ឬក៏នេះបងប្អូនបងប្អូនសម្រាប់នៃការដកលុយគឺចំនួនឥឡូវខ្ញុំសុំមើលសិនចំនួន10000រៀលរហូតដល់200000រៀលបងប្អូនបងប្អូនហ្នឹងហើយគឺបើសិនជាខ្ញុំអានខុសសូមអធិស្ឋានផងអញ្ចឹងវាដកច្រើនចាប់ពី10000រៀលរហូតដល់200000ចាំបងប្អូនបងប្អូនមានលុយប្រមាណបងប្អូនបងប្អូនអាចកំណត់ទៅលើនឹងបានមាន70000ឬក៏100000 150000អញ្ចឹងបងប្អូនបងប្អូនអាចកំណត់បានកំណត់ទៅលើនឹងចុចសញ្ញាព្រួយនេះហ្នឹងហើយសម្រាប់បងប្អូនបងប្អូនមានលុយកាបូបលុយនៅចំណុចកន្លែងនេះហ្នឹងហើយហើយកន្លែងនេះសម្រាប់ account គណនីរបស់យើងបងប្អូនបងប្អូនមាន ABA ដាក់ ABA ទៅ wing គឺដាក់ wing ទៅអញ្ចឹងខ្ញុំមាន wing អញ្ចឹងខ្ញុំដាក់ wing អូខេហើយយើងបញ្ចូលលេខគណនីរបស់យើងទៅលេខកងគណនី wing របស់យើងកង ABA របស់យើងហ្នឹងហើយបញ្ចូលឲ្យត្រឹមត្រូវហើយបងប្អូនបងប្អូនដាក់បញ្ចូលសំណើទៅគេទៅគេនឹងឆែកមើលឲ្យបងប្អូនបងប្អូនហ្នឹងហើយថាពិតប្រកបគឺគេនឹងផ្ញើមកបងប្អូនបងប្អូនបាន 100% តែម្ដងបើសិនជាបងប្អូនបងប្អូនរកបានជាមួយនឹងការណែនាំមិត្តភ័ក្តិហើយបងប្អូនបងប្អូនអាចហៅជាមួយនឹងអេបមួយនឹងបានគឺយើងចាប់ដើមយើងចាប់ដើមអស់នេះទៅដោយសារតែខ្ញុំអត់ចាប់ដើមហៅគាត់ទេអញ្ចឹងខ្ញុំមិនបាច់ត្រូវការអស់ទេអញ្ចឹងគ្រាន់ជាការប្រាប់បងប្អូនបងប្អូនឲ្យចេះប្រើជាមួយនឹងអេបមួយនឹងហើយសម្រាប់បងប្អូនបងប្អូនដែលចង់យកកូដគឺដឹងស្រាប់ហើយគឺកន្លែងនេះខ្ញុំបង្ហាញមិញហ្នឹងគឺនេះគឺជាកន្លែងកូដរបស់យើងដែលយើងចង់បង្ហាញកូដទៅមិត្តភ័ក្តិយើងបន្តទៀតហ្នឹងហើយសម្រាប់ធ្វើការណែនាំហើយបងប្អូនក៏អាចដាក់ទីតាំងនៅចំណុចកន្លែងនេះដែរសម្រាប់យើងងាយស្រួលដែលគេមកយកយើងអញ្ចឹងណាបើសិនជាបងប្អូនបងប្អូនអត់បានកំណត់ទៅលើទីតាំងទេគឺគេពិបាកនឹងរកបងប្អូនបងប្អូនឯងហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនអាចកំណត់ទីតាំងទៅគឺគេអេបមួយហ្នឹងគឺគេមកយកបងប្អូនបងប្អូនដល់កន្លែងតែម្ដងសម្រាប់បងប្អូនបងប្អូនប្រើជាមួយអេបមួយហ្នឹងគឺខ្ញុំថាល្អជាមួយអេបមួយហ្នឹងដោយសារតែអេបជាអេបរបស់ខ្មែរយើងដែលបានអាប់ដេតថ្មីហើយធ្វើការរកលុយដកលុយបានទៀតហើយយើងក៏អាចដាក់លុយបានដែរមិញគឺខ្ញុំសូមអធិស្ឋានគឺយើងអាចដាក់លុយនេះ
คือเกแบบถ้าดักลุยให้ดอกลุยนั่นไงคือมีนปนังภาษาเยอะดักลุยคือวิมีนวิ่งให้ให้ ABA จังนะสำหรับเยอะดักลุยตกชีจมูกนึงแอปมือนึงตกตกจังมาฟังดอกนี้นั่นไงภาษาจีนยมไปโยนในขนมวิตอมือนึงอาศัยชิบักก็สมาชิสายดอกมาฟังดอกนี้พ้องนั่นไงให้จมูกนึงกาแบบบางยมโดยจีนตับปนังเตะภาษาจีนมาฟังดอกนี้นั่นมีนจมงอหรือก็ชงอนเลยจำนวนไกลนะทำไมเทียดคือมองโอนดอกนี้อ่านคอมเมนต์นั่งไงในข้างกราวมิดเอาไว้ยมบานจังบริษัทจีนในขนมมิดเอาวันนี้มีกลุ่มห้องก็เชิงในจำนวนไกลนะก็ส่งมาชี้สไลด์ปีมองโอนดอกนี้พ้องนั่งไงสำหรับมองโอนในก่อตอนช่วยช่วย subscribe ในขนมชนะย้อมช่วยช่วยเนี่ยมวยเต้ดำไปบานในวิดเอาได้ทำไมจีการใจมือเล็กปีการรักลุยนั่งยูทูบโอเคช่วยเนี่ยในวิดเอาได้ทำไมเทียด